OK សួស្តីបងប្អូនជាពិសេសអតិថិជនរបស់ Naviforce ទាំងអស់គ្នាថ្ងៃនេះ admin មកបង្ហាញក៏ដូចជាធ្វើការ promotion ពិសេសទៀតហើយជាមួយនឹងប្រភេទ model ថ្មីដែលមានរូបរាងនិងការរចនាចេញមកគឺស្អាតខ្លាំងមែនតើណាតាមបងបងហើយចំពោះ model នេះជាប្រភេទនាឡិកា brand original Naviforce ម៉ាស៊ីនជប៉ុនជាប្រភេទម៉ូដថ្មីទៅតែចេញដែលមានរូបរាងនិងការរចនាចេញមកបងបងគឺស្អាតខ្លាំងមែនតើជាប្រភេទតួបែបលោហៈ stainless steel បែបប្រឡងពេញម៉ូតូខ្លួនតែម្ដងណាបងបងហើយរចនាបថរបស់គេគឺប្លែកស្អាតដូចគ្នាបងហើយបើនិយាយពីគុណភាពវិញដោយដែលបងបងដឹងស្រាប់រួចមកហើយ Naviforce ជាប្រភេទនាឡិកា brand original ដែលបំពាក់មកជាមួយនឹងគុណភាព high quality តួទាំងមូលរបស់វាអត់ហើពោអត់កាន់ធ្នឹមអត់កាន់ច្រេះកញ្ចក់ក៏អត់ងាយក្នុងការបែកបាក់ឬក៏ឆ្កូតដែរហើយបណ្ដានេះគឺបំពាក់មកជាមួយនឹងអាវការពារទឹកជម្រៅរហូតទៅដល់30ម៉ែត្រណាបងបងហើយយើងនៅតែបន្តការធានាគុណភាពរហូតទៅដល់2ឆ្នាំហើយនៅក្នុង stock ក៏យើងមានច្រើនពណ៌មែនទែនសម្រាប់បងបងអាចធ្វើការជ្រើសរើសបានដោយពណ៌ទី1របស់យើងជាប្រភេទតួបែបពណ៌ប្រាក់មុខពណ៌សស្អាតខ្លាំងមែនទែនសម្រាប់ពណ៌មួយនេះបងបងសម្រាប់ពណ៌ទី2ជាប្រភេទតួបែបពណ៌ខ្មៅពេញម៉ូតូខ្លួនពណ៌នេះក៏ស្អាតដែរបងបងចំណែកពណ៌ទី3ជាប្រភេទតួពណ៌ប្រាក់មុខពណ៌ខ្មៅពណ៌នេះគឺពេញនិយមមែនទែនចំណែកពណ៌ទី4ជាប្រភេទតួពណ៌ប្រាក់ដូចគ្នាប៉ុន្តែមុខរបស់គេជាប្រភេទពណ៌ green ណាបងបងពណ៌បៃតងឬក៏ហៅថាពណ៌ស្លែហើយពណ៌ចុងក្រោយជាប្រភេទតួបែបពណ៌ប្រាក់មុខពណ៌ខៀវពណ៌នេះគឺខ្ញុំស្រឡាញ់មែនទែនដូច្នេះចំពោះបងបងដែលមានបំណងចង់ធ្វើការកម្មង់អាចបញ្ជាទិញតាមរយៈអនឡាញក៏បានឬក៏បងបងចង់មកមើលដល់ហាងផ្ទាល់ក៏បានដែលទីតាំងរបស់យើងនៅម្ដុំជាមួយនឹងផ្សារស្ទឹងមានជ័យចាស់ណាបងបងហើយសាខាទី1ទៀតនៅបូរីកាឡា។